ស្រីចំនួនឡានម៉ូតូខ្លាចតែជប់សយទេក្មេងស្ទាវជាសះសាឡាប្រដាប់ដោយដុំថ្មដេញគប់គ្នាប្រសិទ្ធប្រសាចពេញផ្លូវនៅម្ដុំផ្សារខ្នល់បត់តាកែវ RA7 ស្ដែងចេញនៅភាពទាន់សម័យមួយរយៈពេលចុងក្រោយនេះព័ត៌មានតាក់ទងភាពអសន្តិសុខដែលបង្កឡើងដោយពួកក្មេងទំនើងនៅខេត្តតាកែវល្បីល្បាញខ្លាំងណាស់តែបើទោះជាករណីនេះត្រូវបានមហាជនស្ទើរពេញមួយប្រទេសរិះគន់យ៉ាងណាក៏អាជ្ញាធរខេត្តនេះហាក់គ្មានចំណាត់ការបង្ក្រាបមឹងម៉ាត់សោះឡើយពលគឺអសមត្ថភាពខ្លាំងបំផុតដែលជាហេតុធ្វើឲ្យពួកក្មេងពាលទាំងអស់នោះមិនខ្លាចញញើតដោយនៅតែបន្តបង្កអសន្តិសុខយ៉ាងអនាធិបតេយ្យដដែលជាពិសេសនោះគឺស្នងការខេត្តតាកែវតែម្ដងមិនមានវិធានការបង្ក្រាបក្មេងទំនើងទេបែរជានិយាយថាមក2នាក់ធ្វើដំណើរត្រូវរងគ្រោះថ្នាក់ដោយសារដុំថ្មពួកវាជួបសយទៅវិញដែលលឺហើយហួសចិត្តខ្លាំងបំផុតជាក់ស្ដែងថ្មីៗនេះករណីនេះបានកើតឡើងនៅខេត្តតាកែវទៀតហើយដែលបង្កឡើងដោយក្រុមក្មេងស្ទាវស្ថិតក្នុងឯកសណ្ឋានជាសិស្សសាលាប្រដាប់ដោយដុំថ្មដេញគប់គ្នាជាមួយក្មេងស្ទាវមួយក្រុមទៀតឡើងប្រសាទពេញផ្លូវដោយមិនខ្លាចញញើតឡានម៉ូតូដែលកំពុងធ្វើចរាចរឆ្លងកាត់នោះទេជាពិសេសមិនខ្លាចជាមួយសមត្ថកិច្ចអាជ្ញាធរមូលដ្ឋានសំបីបន្តិចសោះឡើយនេះបើតាមប្រភពពលរដ្ឋម្នាក់មានគណនី Facebook ឈ្មោះ PTV សំអាងការដែលបើករថយន្តឆ្លងកាត់ទាំងព្រួយបារម្ភសុវត្ថិភាពខ្លាចសយត្រូវដុំថ្មបានថតវីដេអូស្ដែងស្ដែងរៀបរាប់យ៉ាងដូចនេះថាឬតែគេថាឃើញតែផុសថ្ងៃនេះឃើញផ្ទាល់ភ្នែកស្ដែងស្ដែងនៅម្ដុំផ្សារថ្នល់បតាកែវទៀតហើយបងប្អូនខ្ញុំសូមបញ្ជាក់ខ្ញុំអត់ស្អប់ឬម៉ៅតាកែវអាក្រក់ទាំងអស់នោះទេណាអ្នកល្អគឺគាត់ល្អណាស់អ្នកអាក្រក់មានមិនច្រើនទេខ្ញុំស្គាល់អ្នកតាកែវសុទ្ធតែជាមនុស្សល្អទាំងអស់ទោះជាយ៉ាងណាជុំវិញករណីនេះប្រជាពលរដ្ឋបានសំណូមពរទៅដល់អាជ្ញាធរមានសមត្ថកិច្ចពាក់ព័ន្ធទាំងអស់មេត្តាមានចំណាត់ការដ៏មានប្រសិទ្ធភាពតាមបីបង្ក្រាបក្រុមក្មេងពាលទាំងអស់នេះកុំឲ្យដើរបង្កភាពអនាធិបតេយ្យដែលអាចបង្កគ្រោះថ្នាក់ដល់អ្នកដំណើរយ៉ាងខ្លាំងពិសេសក្រុមមហាជនរិះគន់ថាសមត្ថកិច្ចខេត្តតាកែវស្រួលណាស់ដេកស៊ីតែប្រាក់ខែរត់ទេតែប្រជាពលរដ្ឋគ្មានសុវត្ថិភាពសោះសិប្បកម្មសាប៊ូសេដ្ឋីធីមានផលិតសាប៊ូបោកក្អៅសាប៊ូលាងចានសាប៊ូជូតអិតដោះបង្គន់សាប៊ូបោកក្អៅម្សៅនិងទឹកក្រអូបដែលមានគុណភាពល្អនិងតម្លៃសមរម្យគាំទ្រផលិតផលខ្មែរជួយឲ្យប្រជាពលរដ្ឋមានការងារធ្វើ Facebook Page កូនខ្មែរសាប៊ូខ្មែរ